អាចប្រាស់ដឹងនៅអរិយមគ្គប្រកបដោយអង្គ8ហើយធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានបានដោយសារតែចិត្តសន្សំពីនឹងទៅហ្នឹងហើយបើចិត្តនឹងអត់ចេះសន្សំមកចិត្តនឹងរលត់អត់ចេះសន្សំទឹកម្លេះយើងធ្វើបន់មួយជាតិបាត់ឈឹងធ្វើពីថ្ងៃមុនក៏បាត់ខែមុនក៏បាត់អីក៏បាត់ហើយក៏មិនបាច់ចាំទៅធ្វើបន់អីដែរព្រោះធ្វើឲ្យបាត់ទៅវិញអដាលមិនដឹងជាសន្សំទៅណាកើតដែរមិនបាច់ចាំធ្វើទេហើយក៏មិនបាច់ចាំខ្លាចបាបខ្លាចបន់អីដែរពីព្រោះធ្វើឲ្យវារលត់ទៅអត់បានផលអីអដាលនោះតែមិនអញ្ចឹងនោះឯណាបើសិនជាអញ្ចឹងនោះមានព្រះពុទ្ធត្រាស់ដឹងឡើងក្នុងលោកទេញាតិញោមបើសិនជាចិត្តរលត់ទៅកម្មនឹងក៏រលត់ទៅដែរណាมันមានព្រះពុទ្ធត្រាស់ដឹងឡើងក្នុងលោកទេព្រោះអីព្រោះធ្វើទានហើយធ្វើទានអាបារមីហើយសីលបារមីហើយរលត់ទៅអត់មានជាឧបនិស្ស័យនៃការបានត្រាស់ដឹងនៅសម្ពញ្ញុតញ្ញាណអីមិនតិចផងប៉ុន្តែមិនមែនអញ្ចឹងនោះឯណាព្រះបរមពុរិស័ទធ្វើទានបារមីសីលបារមីនេកមបារមីពីជាតិមុនមកហ្នឹងក្នុងកំណើតណាក៏ដោយបុណ្យទាំងអស់ហ្នឹងបូកបញ្ចូលគ្នាអភិសេកព្រះអង្គក្នុងជាតិចុងក្រោយត្រាស់ដឹងជាព្រះអរហន្តសម្មាសម្ពុទ្ធទេណាបូកបញ្ចូលគ្នាយ៉ាងណាមិញកុសលញាតិញោមប្រឹងប្រែងកាលណាកូនចាស់ប្រឹងប្រែងធ្វើសេចក្តីល្អញាតិញោមបំពេញបុណ្យទាំងឡាយទាំងពួងហ្នឹងធ្វើតិចក៏ដោយធ្វើច្រើនក៏ដោយអត់បាត់ទេចិត្តដែលកើតឡើងជាបុណ្យហើយហ្នឹងណាអត់បាត់ទេចិត្តនឹងរលត់ទៅមែនប៉ុន្តែសន្សំកុសលកម្មហ្នឹងក៏ពូនទុកគ្រប់គ្រាន់ពេលវេលាគឺអាចដើម្បីនឹងត្រាស់ដឹងនៅមគ្គផលព្រះនិព្វានបានក៏ដូចជាបានសម្រេចនៅសម្បត្តិទាំងពួងហ្នឹងអកុសលដូចគ្នាកាលដែលធ្វើទៅហើយមិនថាតិចមិនថាច្រើនក៏នឹងត្រូវឲ្យផលយ៉ាងពិតប្រាកដដូចគ្នាអញ្ចឹងដែរអញ្ចឹងបានថាការអប់រំចិត្តហ្នឹងលោកសម្ដែងថាចិត្តតាំងគុតតាំងសុខាវហੰការអប់រំទូមានចិត្តហ្នឹងនាំមកនៅសេចក្តីសុខហើយសព្វឋានហ្នឹងជាចំណែកមួយដ៏ធំនៅក្នុងការអប់រំចិត្តអត់មានវិធីសាស្ត្រដែលថាវិសេសវិសាលជាងការអប់រំចិត្តតាមរយៈនៃសព្វឋានអត់មានវិធីសាស្ត្រល្អជាងនឹងនោះទេអាចមានតាមលំដាប់លំដោយតាមទានតាមសិលអីចឹងទៅប៉ុន្តែវិធីសាស្ត្រល្អជាងគេបំផុតគឺសព្វឋានហ្នឹងជាវិធីដ៏កំពូលចឹងឬហៅថាជាចិត្តសាស្ត្រមួយដ៏កំពូលដើម្បីអប់រំចិត្តហ្នឹងព្រោះសព្វឋាននេះរមែងចងគ្រាកនៅចិត្តព្រះធម៌ហ្នឹងនៅតែមានធម៌មានរូបភាពដល់បច្ចុប្បន្ននៅឡើយអាចពុទ្ធបរិស័ទទាំងអស់ទទួលយកនៅព្រះធម៌ហ្នឹងដាក់នៅក្នុងចិត្តដូចជាសព្វឋានហ្នឹងគឺមិនមែនជាសព្វឋានដែលនៅក្នុងឯកសារនៅក្នុងសិភៅបៃដកលេខ17ឬក៏81អីទេសព្វឋានឲ្យចំមែនទែនគឺសព្វឋាននៅក្នុងចិត្តព្រោះណាមែនរៀនសព្វឋានមេរៀនសព្វឋាននៅក្នុងឯកសារហ្នឹងវាជារឿងមួយចឹងទៅប៉ុន្តែមេរៀនសព្វឋានក៏ដូចជាសព្វឋានបដិបត្តិឬក៏ភាវនាគឺត្រូវតែជាសតិដែលមាននៅក្នុងចិត្តនឹងឯងមិនមែននៅក្នុងមេរៀននោះឡើយព្រោះការពិតនៃកិច្ចបដិបត្តិគឺត្រូវនៅក្នុងចិត្តនឹងឯងក្នុងខណៈបដិបត្តិមិនមែនចាំទៅលាតសិភៅដើម្បីគិតដើម្បីពិចារណាដើម្បីបដិបត្តិនោះឯណាក្នុងកិច្ចបដិបត្តិគឺវាត្រូវដឹងភ្លាមណាថ្មីស្បិតបើលោភៈកើតហើយបណ្ដឹងទោសៈកើតហើយបណ្ដឹងមោហៈកើតហើយបណ្ដឹងក៏ដោយប៉ុន្តែក៏វាត្រូវដឹងដោយមិនចាំបាច់ទៅលាតសិភៅមើលអីទៀតទេហ្នឹងហើយក្នុងពេលនេះគឺញាតិញោមតាក់ទងជាមួយនឹងការរៀនអញ្ចឹងហើយរៀនស្ដាប់រឿយទាំងរំនឹងចូលដល់កិច្ចបដិបត្តិហ្នឹងគឺថារៀនយល់ដឹងច្រើនសិនព្រោះឫសគល់របស់សតិគឺចាំបាច់ត្រូវទៅស្ដាប់ទៅរៀននឹងឯង
bạn ai miền sạch tệ đâu bạn miền cả đạp cả riêng thế sạch tệ nó có ọt miền tôi sạch tệ nó cả là tam rìa này cả đạp này cả riêng vì chạ cả đạp vì chạ cả riêng hái cứ thà mình ai miền sạch tệ bàn tê ca rồi lấp khơi trâu cái đây khơi khóc ở đấy vì tẹt tôn chỉ mùi nâng ca vật hạt cả vật rơi rơi nâng thì họ thay nhiệt nhôm miền cả thưa vậy ở đây đợt tây pi thô vật hạt từ nó không được ấp bị giàu vậy cả đời tí tích nặc khơi vì ai tí tích nặc khơi nha thì họ thà small nâng cái trâu nòm từ hạt pran từ ròm từ một tầng chẳng đã play ròm hạt pran phong ròm sbài phong vật hạt chẳng rồi ngay đào mong phần nâng ấy bằng phần nâng nó khơi nha đào mong từ ròm hạt pran ấy nữa mầm tí vật hạt từ được không rương nâng nâng việc kia rồi lập từ chẳng á mà lần lọp thôi ấy lọp từ na mà na đào tê về lia mà đó có kết đào rương nâng nực khơi đào rương nâng nâng dây phí mới cha sạch tệ cứ cả rồi lật khóc nó cái chơi thành miền chỉ hồ hai trong tơ nực khơi nó sọc cục này men chia phải giàu nâng có chơi thành nực khơi tham bị dạ này cả phơในการเฟอร์ทั้งเวทนอมเมียนการนับโดยจีเนะวักขัดในทางลุยตรอบในตัวใจสำหรับสัตว์ไอจังเตอร์การลุยกาพลันต่างออกหนึ่งไอ้ดอยแต่วักขัดห่างนั้นวิเชียห่างดังเรียนห่างน้าไปเต้าห่างดังเรียนสำรับเจสำรับเรียนพร้อมเจพร้อมเรียนลุยเจลุยเรียนประพฤติข้อเซ็งก็ว่าเหตุการณ์ล้างโหดดอลการประพฤติเตือนขนมกลืนเย็นหรือก็ตัดขวังในใดนั้นก็เอาแต่ประพฤติเตือนเลยที่จริงนักเคยให้อัดเมียนคำนักเลยการนักมันเป็นการล้างมาไม่บันวิการล้างขาดชาแต่ทลอบแบบพลึกจังทลอบสดับทลอบเคยทลอบเฟื่องจังแต่จังtới trênนักเคยเนี่ยโดยจีเนี่ยยีนนำไอ้จังเราเมาเงยเตาคาทั้งเป็นนักเคยนำนั่งหมอยีนนำนั่งยีนเราดอลเนอตรอมบานเราเลยเรากะเวอร์อย่างไม่ไอ้toแต่บ้านแต่ใบตัวโยนนำนั่งหมอไงเนี่ยเป็นนักเคยเดินจังไอ้ไม่ก็มันนักเคยเปรี้ยนักเคยก้นแบบดาแบบดานักเคยไว้เดี๋ยวละอ้อđó thànhนักไม่เคยบ่าวไปศึกษาเรียนเฟื่อแต่hàngนังหายโน่นั่นจังtới việc traiแต่นักเคยแต่hàngนังสันได้ให้เราจะเงียบโยมเอากะสมอลนังเสียดายก็ไตรมาเรียนสัพพทานหรือก็อาภิธรรมจังเตอร์นักน้องแปรวิฮีในบ่อดำหนักนั่งที่ตนักเคยน้องการเรียนจังเตอร์ยังไงดับทอเลยโยดังอัมพีสิพีเวทแหลกขณะในโถเจ้าโถสเตนั่งนักเคยแต่นักน้องโถจังเตอร์ผู้อบรมเตอร์นักน้องโถจังสเตนั่งคนนักเคยโถเลยไอ้สะเลยเมื่อดอกใจจะไปโถเตอร์นายในเรื่องนายในเลยละใบเลยไอ้เตอร์lên chào lên ấy tới nó khơi từ đường chào chẳng tới vật hạt tới ná tới nặng đối chứ này nông cả nạn này sẽ tệ cả láng mình mẹn dương nè kho mày ca thế rồi bay sẽ tệ rồi lật khơi cài cái đây rồi lật khơi về tận đây cái đây rồi lật khơi chết cái đấy thầu đỏ thô nâng cái đấy men dương nè kho mày ca đôi náคนta hai cục cỏ hai đây sạch tệ nó cục hai đây sạch tệ nó cục pro bàn riêng pro bàn đạp rơi là hai
សតិហ្នឹងក៏កើតឡើងមិនបានគិតមិនបានញ៉ាំងឲ្យកើតឡើងធ្វើឲ្យកើតឡើងនោះឯណាព្រោះសតិហ្នឹងក៏ជានាមធម៌មួយដែលសូនចាក់សត្វបកុលទូខ្លួនហើយមិនមែនយើងផងដែរត្រូវកើតក៏កើតទៅព្រោះមានហេតុគ្រប់គ្រាន់កើតទៅបើមិនមានហេតុគ្រប់គ្រាន់មិនបានអប់រំសតិគឺមិនបានស្ដាប់ធម៌រៀនធម៌យល់សភាវៈលក្ខណៈធម៌ទេក៏អត់កើតទៅដូច្នេះសតិមិនអាចបង្ខំឲ្យកើតបាននោះឡើយយើងទាំងអស់គ្នាទៅបង្ខំសតិឲ្យកើតយ៉ាងម៉េចញាតិញោមទាំងអស់គ្នាទៅបង្ខំសតិឲ្យសតិនឹងកើតឡើងខ្ញុំអត់សតិទៅទាស់ជាមួយនឹងការអត់សតិអន់ចិត្តអត់សតិសោះហ្នឹងទៅទាស់ជាមួយនឹងការអត់សតិប៉ុន្តែបើមានបញ្ញាមួយមកទៀតអាការអត់សតិហ្នឹងក៏មិនមែនជាខ្លួនដែរអាហ្នឹងលែងទាស់ជាមួយនឹងការខ្វះសតិព្រោះសតិហ្នឹងមិនមែនយើងអ្នកបង្កើតបាននោះឯណាបើបង្កើតបាននោះចាំបាច់មករៀនធ្វើឲ្យយើងអង្គុយបង្កើតនៅផ្ទះហ្នឹងទៅបង្កើតសតិតែបង្កើតសតិថ្នាក់កាយថ្នាក់វេទនាថ្នាក់ចិត្តថ្នាក់ធម៌ទៅប៉ុន្តែបង្កើតមិនបានតើតែអប់រំតាមដំណើរហ្នឹងគឺការស្ដាប់ការរៀនរឿយៗអញ្ចឹងទៅបានសតិហ្នឹងកើតឡើងដូចជាយើងត្រូវការផ្លែដូងវាមិនមែនត្រូវការទៅកាប់ដើមដូងទៅរកផ្លែដូងក្នុងដើមដូងទេផ្លែវាមិនមែនទៅនៅក្នុងដើមនោះឯណាចង់ឲ្យដូងនឹងផ្លែគឺថាថែទាំទៅអីទៅបានដូងនឹងវាមានផ្លែហើយពេលដែលផ្លែវាមិនទាន់មានទៅរកឯណាក៏មិនឃើញដែរបើថាហេតុនៃផ្លែមានដែរគឺរឹសរបស់វាហើយនឹងជាតិជីអីផ្សេងផ្សេងចឹងទៅដែលវាបើទៅហ្នឹងញ៉ាំងឲ្យមានផ្លែរុក្ខជាតិដតីទៀតក៏ដូចគ្នាពេលដែលវាមិនទាន់ចេញជាផ្លែជាផ្កាទៅរកមិនឃើញរកអត់ឃើញទេអញ្ចឹងការស្ដាប់ធម៌ការរៀនធម៌នេះណាដូចយើងស្រោចទឹកដូចយើងដាក់ជីអញ្ចឹងហើយដល់តែកិច្ចនៃផ្លែវាមិនមែនយើងអ្នកឲ្យផ្លែយើងអ្នកញ៉ាំងឲ្យផ្លែយើងអ្នកធ្វើផ្លែនោះដោយខ្លួនឯងអត់ទេរឿងរបស់រុក្ខជាតិហ្នឹងទៅញាតិញោមអ្នកធ្វើដំណាំសពគ្រប់ដឹងហើយធ្វើដំណាំស្រូវស្រែចំការទាំងឡាយទាំងពួងហ្នឹងដាក់ជីដាក់ទឹកអីធម្មតាអញ្ចឹងទៅប៉ុន្តែពេលវាផ្លែយើងមានទៅចាប់ទាញវាខំប្រឹងឲ្យវាផ្លែនោះឯណាវាតាមដំណើររបស់វាអញ្ចឹងទៅសតិដូចគ្នាអញ្ចឹងអត់មានទៅបង្ខំបានទេហើយក៏អត់មានគិតថាយើងនឹងប្រឹងឲ្យកើតបានដែរតាមដំណើរនៃសតិវាអប់រំហេតុនៃសតិដឹងឲ្យច្រើនសតិដឹងរលឹករឿយអានសិភៅឲ្យច្រើនស្ដាប់ធម៌ឲ្យច្រើនទៅហើយស្ដាប់ហ្នឹងគឺតាក់ទងជាមួយនឹងការស្ដាប់នៅសតិប្បដ្ឋានហ្នឹងទៅទៀតត្រូវឲ្យច្រើនទៅនៅក្នុងធម៌ហ្នឹងទៅទៀតខុសពីសតិប្បដ្ឋានវាដូចជាមិនងាយនឹងញ៉ាំងឲ្យសតិកើតឡើងដែរទាំងហ្នឹងទៅស្ដាប់ឲ្យចំអញ្ចឹងទៅយល់ដឹងនៅក្នុងហ្នឹងមិនមែនបដិសេធធម៌ដតីហ្នឹងខុសទេត្រូវប៉ុន្តែមានប្រាថ្នាដើម្បីនឹងប្រព្រឹត្តទៅនៅក្នុងសតិប្បដ្ឋានបដិបត្តិគឺថាតតែស្ដាប់អំពីសតិហ្នឹងឲ្យបានច្រើនលក្ខណៈរបស់សតិមានការរលឹកជាលក្ខណៈអីចឹងទៅហើយកើតឡើងរលឹកអ្វីទៅជារលឹកចិត្តហ្នឹងអាម៉េចចិត្តហ្នឹងត្រូវរលឹកឃើញយ៉ាងណាសិក្សាអំពីចិត្តហ្នឹងគឺជាសភាវៈលក្ខណៈនៃនាមវត្ថុដែលដឹងអារម្មណ៍ចិត្តហ្នឹងចាំតែដឹងអារម្មណ៍ទេមានចេតសិកកើតឡើងជាមួយបើលោភៈចេតសិកកើតឡើងជាមួយក៏ហៅថាលោភៈចិត្តទៅមានទោសៈចេតសិកកើតឡើងជាមួយក៏ហៅថាទោសៈចិត្តទៅមានមោហៈចេតសិកកើតជាមួយក៏ហៅថាមោហៈចិត្តទៅឬក៏ហៅថាលោភៈមូលចិត្តទោសៈមូលចិត្តមោហៈមូលចិត្តទៅមានកុសលកើតឡើងជាមួយក៏ហៅថាមហាកុសលទៅចិត្តហ្នឹងក៏តែមានលក្ខណៈដឹងហើយវិចេតសិកកើតឡើងជាមួយជាកុសលក៏ជាកុសលបើចេតសិកកើតជាមួយនឹងជាអកុសលក៏ចិត្តហ្នឹងទៅជាអកុសលទៅ
đôi chỉ tật chân đã score cho tới của tật nâng phải em tới đã chỉ bài câu chma đã tia tới của tật nâng chu tới đầm bờ tới của tật nâng prai tới mình tật nâng prai đi của chu đi của phải em để xa tật luôn ai rồi nó để xa câu chma để xa score để xa bờ cho tới tới bàn tật nâng vì tới là tật phải em tật chu tật prai nâng trận nâng miền ấy đại xa để chơi được sắc cả đùm chỉ mùi tới bàn trận nâng tới chỉ dạng đi trận nâng tới chỉ dạng nô nàng ai trận nâng tới chỉ ria kẹ tới chỉ tô xạ tới chỉ mô hạ tới chỉ mà hạ có sao nâng tạm để trận nó người miền lẹ khả nạ tới mùi thế cứ vị chia nẹ nẹ lẹ khả năng miền cả đằng ở rắm chỉ lẹ khả nạ trận mà đòi bà thầy mùi đúngคือmiền lẹ khả nạ tới mùi đằng cột nàngคือvị chia nẹ nẹ lẹ khả năng miền cả đằng ở rắm chỉ lẹ khả nạ cả bàn tay bởi chất tạนิสิตะเละขันนังคือเจตสักแต่เมียนเละขันนังอาศัยดังเจ็ดขาดล้างบาจิเรียแกบาจิโตสะบาจิโมหะอะโลภะอะโตสะโมหะขาดล้างจิมุ้ยเจ็ดนั้นก็ต่อตามตำน้านั่งจังเตอโดยตัดจังแต่เลี้ยได้เราเฉียดจูตัดกับตังอ้อเราเตอจูจังเตออย่างท่าตัดจูตามเป็ดโกรชมาโจเตอเตนั่งตายยืนกับท่าตัดนั่งจูเตอน่ะไอเจ็ดนั้นการล้างหายก็ลดตัวเว้นเมียนบานยกไอเตอจิมวยพองการหายก็ลดการหายก็ลดออดเมียนบานยกไอเตอจิมวยเตมนหนึ่งก้าคือออดเตเจ็ดหนึ่งนะมนหนึ่งก้าคือออดเตเจ็ดหนึ่งนะกรบเจ็ดต่างออดมนหนึ่งก้าคือออดดาเปแหละการโดยให้ลดเตอออดโดยชนีการปีเรียแกมันตอนการล้างคือออดดาวเรียแกลดตัวเว้นก็ออดโดยชนีเรียกแก่คือสิ่งใดปรารถนาการล้างเมียนอารามเมียนรูปเมียนสำเลงเมียนคลันเมียนรสเมียนทาขับแปะบอกเชียรามรูปละอสำเลงจิโรคลันก็อบรูปงานทาขับแปะต้นละอจังเตอการล้างเมียนอารามโนโนบอกเชียรามจัดนั้นก็การล้างจีเรียกแก่จังเตอไอ้ก็ไอเมียนโมหะการล้างมีอารามต่างอ๋อหนึ่งเตียงเตาเนออารามหนึ่งปากกันเนออารามหนึ่งไอเมียนตะเทโจลเตอเถื่อยวักโบท่าชีระบักลวนเตอตามเปิดบ่อนเมียนตะเทโจลเตอจัดนั้นกรอนธรรมะดังนั่งไอก่อนธรรมะดังให้ระลดเตอธรรมะได้จังเตอแต่ในสามเมียนตะเทเจตสักโจลเตอมวยเตี้ยก็กระทะอารมณ์แต่คลูนไอกลมปงแต่ดังกลมปงแต่เคยกลมปงแต่ลือต่างอ้อนั่งคือคลูนแต่ดังคลูนแต่ลือดังโดยซาแต่ตะเทโจลเตอนั้นก็สมกรทำเมียนคลูนแต่ต่างอ้อเตอวันใต้บาดเมียนตะเทโจลเตอโดยจีอังระหันจังก็นำมาเคยให้รถเตอจีทอมาได้เมียนบันซาลตกในสกายเยตะเทจีได้ประการคลวนมาไปนามาลือมาทมคลันหายทอมาได้จังเตอเปรียระหันนั่นเองเราไปถอยชนเมียนตะเทกับโฮโจลเตอนั่นก็ถือไอ้วักโวเมนเทนในขนมขนาดหนึ่งลือหายมันปลอมลือปนังแต่ก็เลยเยื่อเนี่ยลือเตี้ยเคยหายแมนพร้อมแต่มาเคยเชี่ยใกล้ตู้นี่ตีระบองจะเข้าไปยินปนังเต้ไปตอนละเยื่อเนี่ยเคยเดือดเตี้ยอันนั้นเชี่ยใส่ระบองปะทอยจนใส่วัดดักเห็นเป็นเคยหายตัวละถักคลูนเนี่ยเคยเตี้ยมันสอกเจ็ดนั่นคลูนเนี่ยลือเตี้ยมันสอกเจ็ดคลูนเนี่ยดังเตี้ยมันสอกเจ็ดเวียบัดตู้นี่ตีระบองจะเข้าไปยินแต่เพื่อตัวสุนัขใกล้สาวตาวิญญาณแต่เธอสาวนักใกล้เขียนนักใกล้โฆษณะใกล้ไอ้ยังเต้คือถ้าบัดใกล้จะบอกจะต่างอ่อนหนึ่งเต้คือสาวหลักครูนไอ้เนี่ยเคยรู้ครูนเนี่ยลือสำเล้งครูนเนี่ยดังรู้เนี่ยดังในพาวถักแปะจังเต้คือครูนต่างอ่อนนั่นบัดใกล้จะบอกจัดต่างไรต่างปวงต่างบัดเตอดังไรซาใต้ตัดเทโจลเตอนะตัดเทโจลเตอพันได้สู้แต่ตัดเทโจลเตอต้องมีบานใส่ตูตัดเทครูนไอยังห่วงให้เจ็ดตั้งมันต่างบานพ่อตัดเทแต่จีกาประการมวยโจลเตอตั้งห่วงให้ครูนไอออดบานได้เด่นโดยจีห่วงให้เนื้อรูปเด็กบานเคยให้นั่งอ่ะห่วงให้อย่าไม่รูปนั่งจีครูนห่วงให้อย่าไม่กะนาคนจักรเลยเคยรูปนั่งหายแต่แบบกระทะครูเนี่ยเคยรูปนั่งชีระบอกครูนยืงบานเคยให้ให้หงให้รูปนั่งกอดบ้านหงให้เช็ดแต่การล้างท่าระบอบนั่งจิตตีสลายให้เตยอเช็ดเตยอนั่นก็วิอัดเมียนตังเลยมีบานตังเลยไอ้มาปีนะ
រលត់ទៅគ្រាន់តែធ្វើកិច្ចលោភៈកើតឡើងអារម្មណៈគេហណៈលក្ខណៈមានការជាប់ជំពាក់ជាមួយនឹងអារម្មណ៍ជាលក្ខណៈកើតឡើងមួយខណៈនឹងព្រឹបមានលក្ខណៈជាប់ជំពាក់ចំពោះអារម្មណ៍ទាំងឡាយទាំងពួងនឹងទៅហើយក៏រលត់ទៅទិដ្ឋិនឹងមានទៅបានហួងហែងទូលោភៈនឹងឲ្យតាំងនៅបានអីឲ្យវាត្រេកអររហូតទៅវាកើតរលត់ឧទាហរណ៍ថារបស់បានមកហើយថ្មីនឹងរបស់ថ្មីម៉ូតូថ្មីឡានថ្មីចឹងទៅបានមកដំបងវានៅថ្មីចិត្តក៏អសបាយហ่ะបាយមែនតើប្រកាន់ថាជារបស់ខ្លួនវាបានថ្មីហើយរបស់នឹងខ្ជះរបស់នឹងខូចអន់ចិត្តហើយរបស់នឹងអដែលហ្នឹងហើយរបស់នឹងមានបានធ្វើឲ្យចិត្តអរបស់នឹងមានបានធ្វើឲ្យចិត្តអន់នេះទេចិត្តនឹងវាកើតឡើងដោយខ្លួនឯងគឺដោយការប្រព្រឹត្តទៅដោយការគិតចឹងទៅក៏គិតទៅជាស្រឡាញ់ផងគិតទៅជាស្អប់ផងសពគ្រប់បែបយ៉ាងទាំងអស់មានបានទៅធ្វើអីទេចិត្តនឹងអញ្ចឹងយើងចេះតែតោះថាមានអ្នកដតីនឹងអ្នកធ្វើឲ្យយើងអន់ចិត្តតាមពិតវាអត់មានអ្នកណាមកធ្វើឲ្យយើងអន់ចិត្តទេចិត្តអន់នឹងកើតឡើងនៅខ្លួនឯងអញ្ចឹងទៅបើមានអ្នកដតីចេះធ្វើឲ្យយើងអន់ចិត្តម្លេះគេធ្វើឲ្យព្រះសម្មាសម្ពុទ្ធអន់ចិត្តបានបាត់ទៅហើយធ្វើឲ្យព្រះសិរីបុត្រអន់ចិត្តបានបាត់ទៅហើយក្នុងសម័យមួយព្រាហ្មណ៍ម្នាក់ចង់សាកចិត្តព្រះសិរីបុត្រគេថាព្រះសិរីបុត្រមិនចេះខឹងទេដើរទៅពីក្រោយខ្នងផ្ទះព្រះសិរីបុត្រមកដៃភឹងទៅហ្នឹងហើយព្រះសិរីបុត្រក៏លេចមើលហើយក៏ញញឹមដាក់ធម្មតាព្រាហ្មណ៍នឹងថាអូអង្គរហន្តមែនថ្វាយបង្គំសូមខមាទោសប៉ុណ្ណាហើយហ្នឹងបើយើងធម្មតាគឺថាគេធ្វើឲ្យយើងខឹងនឹងឯងគេធ្វើឲ្យយើងខឹងអាហ្នឹងយើងឃើញដោយសម្បកក្រោនថាគេធ្វើឲ្យយើងខឹងអញ្ចឹងទៅប៉ុន្តែការខឹងពិតប្រាកដវាមាននៅខាងក្នុងមកហើយស្រេចអត់មាននរណាមកធ្វើឲ្យខឹងនឹងទេអាការខឹងហ្នឹងវាមានមកស្រេចអញ្ចឹងតែម្ដងមាននរណាអ្នកធ្វើអីអារម្មណ៍មកប៉ះស្ទប់ហើយការខឹងកើតឡើងហើយបើអ្នកដែលអស់ការខឹងអង្គរហន្តដែលអស់សេចក្តីខឹងក្រោតទៅអ្នកណាចង់ធ្វើអីក៏លោកអត់ខឹងដែរហ្នឹងអស់ការខឹងទៅអញ្ចឹងយើងក៏យល់ចំណុចហ្នឹងមិនសូវជាទៅស្ដីបន្ទោសឬក៏ផ្ដល់នៅកំហុសដល់អ្នកទាំងឡាយទាំងពួងថាមានអ្នកនេះធ្វើឲ្យយើងអន់ចិត្តអ្នកនោះធ្វើឲ្យយើងមិនសប្បាយចិត្តឬក៏ថាធ្វើឲ្យយើងសប្បាយចិត្តអីហ្នឹងក៏អស់គំនិតហ្នឹងទៅវាអត់មានអ្នកណាធ្វើឲ្យអ្នកណាអីទេអានេះចិត្តវាកើតឡើងតាកើតឡើងអាស្រ័យអារម្មណ៍ហ្នឹងទៅមានសត្វមានបុគ្គលឯណាអ្នកធ្វើឲ្យយើងអន់ចិត្តអ្នកធ្វើឲ្យយើងញាប់ញ័រនោះអត់ទេប៉ុន្តែចំណុចហ្នឹងល្អល្អណាតើពិចារណាឲ្យជ្រៅបន្តិចទៀតទៅបានយល់អស់មានអ្នកណាអ្នកធ្វើឲ្យយើងនឹងកើតទុក្ខហ្នឹងអ្នកធ្វើឲ្យយើងកើតទុក្ខតាមពិតចិត្តកើតទុក្ខប្រកបដោយទោមនោះវាកើតដោយខ្លួនឯងអញ្ចឹងមានអ្នកណាអ្នកធ្វើបើសិនជាចេះតែធ្វើបានអញ្ចឹងនោះយើងទៅពឹងអ្នកដែលធ្វើចិត្តល្អឲ្យយើងមើលទៅពឹងអ្នកណាដែលប្រកែធ្វើចិត្តល្អឲ្យយើងធ្វើមួយថ្ងៃអ្នកមានទ្រព្យសម្បត្តិច្រើនយកលុយទៅជួលគេដើម្បីធ្វើឲ្យចិត្តសុបាយនឹងកើតឡើងកុំឲ្យលំបាកចិត្តសូម្បីតែម្ដងទៅយកលុយយកកាក់ទៅជួលគេឲ្យធ្វើចិត្តល្អក៏ដូចជាចិត្តសុបាយនឹងឲ្យកើតឡើងរាល់ថ្ងៃទៅកុំឲ្យយកអាចិត្តធ្វើឲ្យហូរទឹកភ្នែកធ្វើឲ្យកើតទុកក្រៀមក្រំអីអញ្ចឹងទៅជួលគេមើលតែធ្វើវាអត់បានបើមិនជាធ្វើបាននោះលោកសិទ្ធិធ្វើឲ្យអត់អង្គុយយំអីចឹងទេហ្នឹងអ្នកមានទ្រព្យសម្បត្តិច្រើនណាសម័យមុនក៏មានសម័យនេះក៏មិនអត់ដែរអ្នកមានទ្រព្យហ្នឹងមានសម្បើមប៉ុន្តែទៅជួលឲ្យគេធ្វើចិត្តហ្នឹងទៅធ្វើអត់បានទេកុំថាឡើយរូបសម្បត្តិអីវៈយវៈអីធ្វើមិនបានទៅបីតែចិត្តហ្នឹងធ្វើទៅជួលគេឲ្យគេធ្វើឲ្យទៅចិត្តល្អឲ្យទៅធ្វើមិនបានទេហើយបើអញ្ចឹងសួរថាចិត្តយើងមកពីណាធ្វើអីមិនបានអញ្ចឹងសួរថាចិត្តយើងពីកាលណាកើតហើយរលត់ទៅវិញអញ្ចឹងចិត្តយើងអាម៉េចទៅយើងមានបានឲ្យកើតឯណាស្រាប់តែកើតហើយគិតថាជារបស់ខ្លួនយើងមុននឹងកើតហ្នឹងមិនបានឲ្យកើតផងទេ
sao tạiពេលviệc cá tha dương nâng bà đảo đôi chỉ tu sạ dương mình chọn khăn ấy nhận nhôm về khăn ấp chọn khăn ấy về đấy nhận nhôm ấp chọn khăn thế vấn đề sao tạiពេលkhăn cái láng ra khăn nâng luôn nâng bà đảo luôn nè khăn nâng này dương miền ban chọn ở khăn ấy nè chọn ở khăn chọn ở crowd ấy nè ọt thế vấn đềពេលkhăn cái láng ra ra tha luôn ấy nè khăn nâng bà đảo ọt ban bằng cá đây phóng sao tại vì cá là hay đó là lột từ với ta chật rồi bao giờ lột từ tam bất chật nắng môn nâng cá còn miên xôm ạ mình nhà từ dưới rồi lột từ với còn miên kha dương đá rồi lột từ với từ mình tha nè na nè đây cái group vật tê thằng chật là lành chật ọt miên đôi khi chẳng tới ai cá thái rồi lột từ với chỉ thò mà đá ọt miên là đá tới bằng qua bình chia nè phơi ao dạng này ao dạng nô bàn lại hai coi là lót tới chỉ thom mà đa chẳng tới miền na thưa ai cát miền na thưa ai là lót chật để treo cát lang đôi chia tua chia voan ai chẳng treo cát lang bầm pi cả nát có nơi ta bầm pi cả nát chẳng tới miền na thưa ai lơ tới bầm bay cả nát bầm buôn cả nát đi có mui cả nát pi cả nát ấy ọt tê treo cát lang phẩm man cả nát có phần đăng cả nát tới ọt miền na thưa ai lơ pi cả nát chật bật nâng tế về treo cả làng tam kho mà chia đầy chật đầy chỉ chật tạ này diêm nâng treo cả làng asrai ram khăn pan chật phi ra vì thầy nâng treo miên đọc rầm pơ khả nạ thom nâng hay miên ha sập mũi ở nụ khả nạ kho mà đa chân tới cả làng phần nâng họ miên khoa ấy tới chẳng ai vì là lột từ phần ná có biết treo cả làng phần nâng ở group khả nạ nâng sất ban vì là lột đôi chia khả nạ chết tiền đọc bằng pơ khả nạ ấy chẳng miền tiền pi theo quen ở tây tạo theo quen cái cha là nạ theo quen cô bị chết tệ chẳng tư ca la cô khả nạ đó đó chịu voan tạ tiền làm khả nạ còn nâng mà group chẳng tới ban là lượt ở miền từ ai là lượt môn bàn tê về tờ ca lang là group sân ban là lượt chẳng ai về lót bẹ cả đào ca mấy cái rồi vì ở toàn đào khẩn nạ để treo lót ở lót tê đừng ai ní so với chia tha khẩn nạ chết đằng chia sát để mấy giờ chia một cơ chẳng mấy giờ dương tha chết dương chết nó chỉ mình nu dương tay để cái tha nè nú sờ lằng dương nè nú sọp dương trôi chết dương tròn tia chỉ mùi dương hậu đó trong pi cao chỉ mang vẽ thì mang chỉ nị mang ha sẽ mê dê giờ tăng open đây giờ hòn tệ giờ đàm nâng bọn sầm tay và một cô kết hai này nấu chne anh để nấu chê anh để nấu lụi để bỏ anh bây giờ đang vừa ngọc thế mà kết thành chân rồi hột nô dưới cho là kết thành chân để nấu ọp giường để nấu sờ lành giường và tay chặt ọp chặt sờ lành nâng chia nè nấu dạng mấy chợ chỉ kết bị trà nào xì chùm đầu mở tới thả ta lô hẹ nâng chia mà nô tô xạ nâng chia mà nô là ngày mô hạ nâng chia mà nô chỉ sát này thế chỉ chất đấy đấy sập hiu vẽ mơ mình đừng khơi phong mơ đừng này mình đừng khơi phong tiệc can ấy mình ban phong thà chất chia bọc luôn đại ban từ lúc mơ chất do chất đã lỡ bạc đây hay mơ mà đo ngày nữa thà chất chỉ luôn nâng chất chia mà nô nâng cùng để miền sầm bọ bay nâu vì cào ru riêng nâu vì cào đăng như tha rồi chất ở mạch khơi thế đừng ai chất là sai nâu nông hạ thì dạ và thô hai gọt miền chỉ ru riêng chỉ tu chỉ chiêm chỉ po chỉ ấy ở tiêu chỉ niêm mà thô ở đó chỉ niêm mà thô cất nâng chạm là cất chân ta rồi mạch khơi đừng ai đôi upako và chia xa hà lâu nâng chẳng có chia xa ấy đôi gì nhiệt nhôm phải châu sầm lê thô đã được khăn memory nâng này châu sầm lê thô đã được khăn memory nâng nhiệt nhôm tầng off này đăngได้thà thô được khăn memory bàn tay dương từ phụ trì memory nâng mơ để cái phơ nâng từ đó khơi thô đằng tới nhiệt nhôm nâng ở khơi thế bàn tay đăng hay thà sầm lê thô nâng được khăn memory nâng bàn tay dương xa lê memory năng mở tôi chân tình buồn đậm hay lê đạo nông phố ta vô sao thua thế ai lâu bị che ca thế
ទេចូលទៅគឺជាតិជួជាតិដែកជាតិស្ពតនេះវាចូលក្នុងពោះនោះមិនមែនលេបមេម៉ូរីនឹងហើយស្រាប់តែយើងជះនោះឯណាចឹងខហ្នឹងអាស្រ័យសំឡេងខហ្នឹងវាមានចាក់ដាក់ទូរស័ព្ទដាក់ឧបករណ៍ចឹងទៅក៏ចេញសំឡេងមកចឹងទៅហ្នឹងឯងមានឧបលើយក៏ចេញសំឡេងមកចឹងទៅហើយដឹងច្បាស់ថាសំឡេងធម៌នៅក្នុងមេម៉ូរីហ្នឹងហើយកូនចាស់ជួយបញ្ចូលឲ្យឬក៏មិនហ្នឹងកូនចៅអីចេះបញ្ចូលហ្នឹងក៏គេបញ្ចូលតាមកុំព្យូទ័រហ្នឹងចូលទៅប៉ុន្តែសាកដោះមេម៉ូរីមើលទៅកាច់មើលទៅឃើញធម៌នៅក្នុងហ្នឹងអត់ទេអត់បានឃើញកើតទេហ្នឹងបន្តតែមានឧបករណ៍ចាក់ទៅក៏លឺទៅបេះដូងដូចគ្នាចិត្តនៅក្នុងបេះដូងឥឡូវទៅហែកបេះដូងមើលទៅច្រាំបេះដូងមើលទៅតែងបេះដូងជ្រូកមួយមើលហ្នឹងតែងមកច្រាំមើលរកចិត្តហ្នឹងមើលចិត្តវានៅតាណារកឃើញទេញាតិញោមអត់ឃើញទេយ៉ាងណាដូចគ្នាអញ្ចឹងចិត្តហ្នឹងមើលអត់ឃើញអញ្ចឹងណាមើលអត់ឃើញអញ្ចឹងហើយថាចិត្តហ្នឹងជាសាស្ត្រតែម៉េចជាបកគលយ៉ាងម៉េចទៅចិត្តហ្នឹងជានាមធម៌គិតមួយហ្នឹងហៅថាចិត្តដែលអត្ថគិតធម្មជាតិដែលគិតហ្នឹងគេសន្មតហៅថាចិត្តហ្នឹងឯងណាហៅថាចិត្តគឺការគិតហ្នឹងឯងក្នុងលោភៈក៏គិតដោយការចត់ចម្ពាក់ទៅទោសៈគិតដោយការបន្ទុះទៅមោហៈគិតដោយការវង្វេងទៅហ្នឹងគិតទៅហើយសួរថាចិត្តហ្នឹងជាស្ថាបជាបុគ្គលយ៉ាងម៉េចទៅបើជាធម្មជាតិមួយដែលយើងមិនអាចទៅប្រមូលចាប់បានផងហើយវាគិតហើយវាចេះរលត់ទៅទៀតអាមើលមិនឃើញអីមិនឃើញហើយហ្នឹងចេះរលត់ទៅវិញទៅទៀតហើយយើងទៅទប់ស្កាត់ទៅរារាំងអាម៉េចហ្នឹងឯងយើងទៅត្រង់ទុកទៅក្រង់ទុកច្រកដាក់កំប៉ុងទុកដាក់ថង់ទៅបើសិនជាថាចិត្តនឹងក៏ផ្លេចក៏ផ្លោចគិតឯនេះគិតឯនោះពេកបើសិនជាចិត្តនឹងវាជារូបយើងច្រកថង់ទៅយើងគ្របឲ្យចិត្តទៅកុំឲ្យវាបកាគិតទៅណាទៅណីអីច្រើនពេកប៉ុន្តែវាមិនបានចិត្តនឹងវាគិតទៅនៅក្នុងអារម្មណ៍ច្រើនអារម្មណ៍នឹងច្រើនមែនទែនយើងមិនអាចធ្វើតាមទំនើងចិត្តយើងបានទេហ្នឹងឯងចង់ធ្វើយ៉ាងនេះចង់ធ្វើយ៉ាងនោះរៀនធម៌រៀនទៅអន់ចិត្តជាមួយនឹងកិលេសខ្លួនឯងណាគួរណាកិលេសច្រើនអីដល់ម្លឹងទេហ្នឹងហាក់បីដូចជាថាចិត្តនឹងជាខ្លួនមែនទេអញ្ចឹងទៅតាមពិតចិត្តមិនមែនជាខ្លួនផងហើយស្រាប់តែថាអន់ចិត្តនឹងចិត្តខ្លួនឯងចិត្តនឹងជាចិត្តសោះហ្នឹងណាហើយយើងថាយើងអន់ចិត្តខ្លួនឯងអន់ចិត្តអន់ចិត្តចិត្តអន់ហ្នឹងចិត្តលោភៈឬទោសៈហ្នឹងក៏មិនមែនខ្លួនដល់ចិត្តអន់ក្រោយមកទៀតក៏មិនមែនខ្លួនទៀតដោយសារតែមានទិដ្ឋិហ្នឹងចូលទៅទេកុំអីហ្នឹងវាអត់មានរឿងត្រូវនៅក្នុងសង្សារវដ្តអីទេហើយដល់នៅក្នុងសង្សារវដ្តបានហ្នឹងដោយសារតែប្រកាន់នៅចិត្តទាំងឡាយទាំងពួងនោះថាជាខ្លួននឹងឯងដែលធ្វើឲ្យសង្សារវដ្តកើតចាស់ឈឺស្លាប់ដដែលហ្នឹងដោយសារតែទិដ្ឋិមួយហ្នឹងហើយការរៀននៅសព្វដ្ឋានហ្នឹងគឺដើម្បីកម្ចាត់បងនៅទិដ្ឋិហ្នឹងឃើញទេល្អណាស់រៀនពធក៏ដូចជាប្រតនត្រ័យនៅក្នុងលោកនេះគឺដើម្បីប្រមូលនៅអ្នកមានឧបនិស្ស័យចង់ចេញចាក់ទុកទាំងអស់គឺមកសិក្សាពធហ្នឹងហើយពធហ្នឹងគឺណែនាំបង្ហាញរកផ្លូវចេញចាក់ទុកអត់មានផ្លូវវិសេសវិសាលជាងការឃើញនៅចិត្តទាំងឡាយទាំងពួងហ្នឹងដែលមិនមែនជាសត្វមិនមែនជាបុគ្គលមិនមែនជាតួខ្លួនអត់មានវិធីដតីចេញពីនឹងបានទេនឹងអត់មានវិធីដតីក្រៅពីនឹងហើយចេញចាក់ទុកបានឡើយមានតែវិធីនឹងប៉ុណ្ណោះដែលជាឯកាយណៈមគ្គោទាំងគឺជាផ្លូវមូលតែមួយឆ្ពោះទៅកាន់ព្រះនិព្វានណាផ្លូវមូលតែមួយឆ្ពោះទៅកាន់ព្រះនិព្វានគឺផ្លូវការឃើញនៅចិត្តនឹងដែលមិនមែនយើងមើលញាតិញោមទាំងអស់គ្នាថាចិត្តជាយើងមិនកើតបើចិត្តខឹងមុននឹងខឹងវាមិនប្រាប់មុនផងចិត្តលោភៈវាមិនមុននឹងកើតវាមិនបាននឹងប្រាប់មុនផងមិនតន់ឃើញរូបល្អមិនតន់ឃើញមិនតន់ឮសំឡេងពីរោះលោភៈមិនតន់កើតឡើងហើយស្រាប់តែបានឃើញរូបល្អឮសំឡេងពីរោះជាដើមលោភៈក៏កើតឡើង
ហ្នឹងឯងមុននឹងឃើញមុននឹងលឺហ្នឹងវាអត់តន់មានទេដល់តែឃើញចាប់ដើមការរាគៈកើតទោសៈជាដើមចឹងទៅហ្នឹងដល់ទៅទោសៈកើតឡើងក៏អញ្ចឹងមុននឹងអន់ចិត្តវាអត់ទេវាធម្មតាអញ្ចឹងទៅមិនតាន់មានរឿងអន់ចិត្តកើតឡើងធម្មតាអញ្ចឹងទៅហើយដល់តែមានរឿងកើតឡើងក៏ទោសៈកើតឡើងហ្នឹងហើយមានអារម្មណ៍ប្រកបមកទោសៈកើតឡើងមានអារម្មណ៍ណានីមួយធ្វើឲ្យភ្លេចធ្វើឲ្យបាត់បង់ចាប់អារម្មណ៍ទៅលើស្អីមួយវិញក៏ទោសៈហ្នឹងរលត់បាត់ទៅវិញទៅចិត្តថ្មីកើតឡើងបន្តមកទៀតមកហើយចិត្តមុនរលត់តគ្នារហូតអត់មានប្រមូលទុកនៅណាទេចិត្តមុនហ្នឹងរលត់តគ្នារហូតអត់មានប្រមូលទៅទុកម្ដុំនេះម្ដុំនោះអីបានទេចុះយើងចាំហ្នឹងមិនចាំហ្នឹងដោយសារសញ្ញាខណ្ឌមួយហៅថាសញ្ញាចេតសិកមានការចងចាំពីរឿងម្សិលមិញពីខែមុនរឿងណាដែលថាចាប់អារម្មណ៍ខ្លាំងទៅក៏ចងចាំទៅសញ្ញាហ្នឹងចាំទៅអូដល់អ្នកចម្រើននៅសញ្ញាហ្នឹងឲ្យមានកម្លាំងខ្លាំងចាំជាតិនឹងវិជាតិមុនទៅទៀតនឹកឆ្លងកំណើតពីមុនមកអញ្ចឹងទៅជាពិសេសអ្នកដែលបានឈានហ្នឹងដល់ចតុតឈានហើយអាចចូលទៅកាន់អភិញ្ញាដែលមានចតុតឈានហ្នឹងជាបតឋានហើយរលឹកជាតិពីមួយជាតិដល់ទៅរាប់ម៉ឺនសែនកោដជាតិរហូតដល់បានមួយកាប់ពីរកាប់ឬក៏មួយសែនកាប់មួយសែនផែនដីក៏បានដែរចាំតគ្នានឹងចាំតាមរយៈចិត្តនឹងឯងនឹងចិត្តដឹងដែលធ្លាប់បានទទួលអារម្មណ៍ណាក៏ចាំឡើងវិញអញ្ចឹងទៅប៉ុន្តែមិនមែនចិត្តនឹងរលឹកកើតសារថ្មីម្ដងទៀតទេដោយសារសញ្ញាបច្ចុប្បន្ននឹងរលឹកទៅអតីតអារម្មណ៍គឺអារម្មណ៍ដែលកន្លងទៅហើយនឹងឯងរលឹកដល់អារម្មណ៍ដែលកន្លងទៅហើយដូចជាញាតិញោមនឹករឿងម្សិលមិញមិនមែនរឿងម្សិលមិញហ្នឹងវាមកកើតឡើងសារថ្មីទេប៉ុន្តែអានេះនឹកទៅថាមិនមែនរឿងពីម្សិលមិញហ្នឹងវាត្រឡប់មកចំពោះមុខម្ដងទៀតទេវាអាចមានរឿងស្តៀងគ្នាខ្លះប៉ុន្តែវាមិនមែនរឿងពីម្សិលមិញទេគឺរឿងថ្មីប៉ុន្តែនឹករលឹកដល់រឿងចាស់យើងគិតទៅនឹកឃើញរឿងពីថ្ងៃមុនពីខែមុនពីឆ្នាំមុនអាហ្នឹងវានឹកទៅអញ្ចឹងប៉ុន្តែមិនមែនបានន័យថារឿងពីមុនហ្នឹងវាត្រឡប់កើតសារថ្មីម្ដងទៀតមិនមែនទេគ្រាន់តែចិត្តបច្ចុប្បន្នហ្នឹងវារាវរកអារម្មណ៍ក្នុងអតីតហៅថាអតីតអារម្មណ៍នឹងឯងអារម្មណ៍ដែលជាអតីតកន្លងទៅនឹងហើយព្រះសម្មាសម្ពុទ្ធអង្គសម្ដែងអារម្មណ៍ដែលជាអតីតហ្នឹងក៏ជាធម្មាដែរអតីតធម្មាអនាគតធម្មាបច្ចុប្បន្នធម្មានឹងជាធម៌ទាំងអស់ដែលសូន្យចាក់សត្វបុគ្គលទូខ្លួននឹងជាធម៌ទាំងអស់អញ្ចឹងបានថាការអប់រំចិត្តគឺលំបាកព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងគម្ពីរធម្មបទចិត្តវៈចិត្តនឹងគឺថាជាធម្មជាតិដែលរហ័សលឿនរហ័សណាហើយមិនងាយឃើញទេមិនងាយឃើញមិនងាយធ្វើយ៉ាងម៉េចបានទេសុទុតសੰសុនិវណ្ណੰហ្នឹងហើយគឺមិនងាយឃើញណាសុទុតសੰមិនងាយឃើញបានទេចិត្តហ្នឹងហើយវាមានប្រកដីធ្លាក់ចូលទៅនៅក្នុងកាមទៅទៀតណាមានប្រកដីធ្លាក់ចូលក្នុងកាមនឹងទៅទៀតចិត្តហ្នឹងអ្នកប្រាជ្ញបានអប់រំចិត្តហ្នឹងរមែងបាននៅសេចក្តីសុខចិត្តតាំងរខយមេធាវីចិត្តតាំងគុតតាំងសុខាវហាំងនោះគឺអ្នកប្រាជ្ញមេធាវីគឺអ្នកប្រាជ្ញណាគឺបានអប់រំចិត្តហើយរមែងបាននៅសេចក្តីសុខហើយចិត្តហ្នឹងមិនងាយអប់រំណាព្រោះបើនិយាយអំពីការឃើញអត់ឃើញបានទេដោយភ្នែកដោយត្រចៀកអីអត់ឃើញបានទេសូម្បីតែមនុស្សចិញ្ចឹមខ្លាក៏នៅឃើញខ្លាចាំស្វាដែលរហ័សប៉ុណ្ណឹងនៅតែមើលឃើញថាវារហ័សដោយចិត្តហ្នឹងមានតែបានឃើញដោយភ្នែកថាវារហ័សហើយណារហ័សរហួនទៅនេះទៅនោះដឹងដោយចិត្តហើយអាចអប់រំចិត្តនឹងបានដោយសារបញ្ញាចូលទៅទៀតហើយបញ្ញាហ្នឹងតើបញ្ញាមុតស្រួយទៀតបានអាចតាមចិត្តនឹងតល្មម
ចិត្តនឹងតាមមិនតាន់ចិត្តនឹងទេអាចដួលត្រេតទៅតាមចិត្តនឹងអត់ដែរហើយគ្រប់គ្នាទាំងអស់តាមតែចិត្តនឹងវិវត្តប្រព្រឹត្តទៅខ្លះធ្លាក់នរកព្រោះចិត្តនឹងឯងព្រោះមានចិត្តក្នុងអត្តភាពខ្លះទៅប្រមាទធ្វេសប្រហែសចិត្តនឹងវាដឹកនាំវាណែនាំឲ្យខុសឲ្យវង្វេងឲ្យប្រមាទឲ្យស្អីស្អីសពគ្រប់ទាំងអស់មិនជឿគុណបរតនត្រ័យនោះផងមិនបម្រើគុណមេត្តាបិតានោះផងមិនធ្វើទានមិនរក្សាសិលមិនចម្រើនអប់រំចិត្តជាមនុស្សខូខើជាមនុស្សអាក្រក់គ្រប់បែបយ៉ាងទាំងអស់ឃើញទេចិត្តនឹងឯងចិត្តនឹងឯងហើយដែលចិត្តនឹងវាធ្លាក់ទៅដល់ចំណុចនឹងហើយអត់មានការអប់រំទេក៏សន្មតថាបុគ្គលនឹងប្រព្រឹត្តអាក្រក់ហើយធ្លាក់ចូលទៅនៅក្នុងអបាយភូមិឃើញទេដោយសារចិត្តនឹងទៀតហើយដល់តែអ្នកមានការអប់រំចិត្តមិនបណ្ដោយចិត្តពេកទេប្រឹងប្រែងមកវិញហើយជាពិសេសសន្សំនៅនិស័យក្នុងចិត្តហ្នឹងល្អឲ្យចង់រៀនធម៌ឲ្យចង់ធ្វើទានឲ្យចេះគោរពគុណបរតនត្រ័យបូជាគុណមេត្តាបិតាជាដើមធ្វើអំពើល្អតាមផ្លូវកាយផ្លូវវាចាផ្លូវចិត្តសពគ្រប់ទាំងអស់ទៅនឹងឯងចិត្តដែលមានការអប់រំល្អហ្នឹងគឺបានមកវិញអញ្ចឹងអាចបាននៅសម្បត្តិមនុស្សសម្បត្តិទេវតាអាស្រ័យចិត្តនឹងទៀតចិត្តនឹងអ្នកសាងនៅសម្បត្តិទាំងឡាយទាំងពួងនឹងចិត្តនឹងតើដែលញាតិញោមទាំងអស់គ្នាបានកើតជាមនុស្សក្នុងបច្ចុប្បន្នហ្នឹងកណាគុណចាស់ក៏កើតនៅក្នុងកំណើតមនុស្សដោយសារអីដោយសារតែចិត្តល្អពីមុនមកហ្នឹងដែលបានសាងហើយហ្នឹងទើបផលបច្ចុប្បន្នហ្នឹងបានកើតនៅក្នុងកំណើតមនុស្សគឺចិត្តល្អពីអតីតកាលមកហ្នឹងចិត្តល្អមិនមែនរូបល្អទេណាមិនមែនទ្រព្យសម្បត្តិច្រើនពីអតីតកាលមកឲ្យកើតជាមនុស្សទេគឺចិត្តល្អពីមុនមកហ្នឹងទៅបានមកកើតជាមនុស្សឥឡូវហ្នឹងហើយតទៅមុខទៀតអាចកើតជាកំណើតណាក៏បានចេញទៅពីនឹងទៅប្រែតក៏បានទៅនរកក៏បានទៅរិឆានអសូរកាយក៏បានចេញទៅពីនឹងទៅកើតកូនអ្នកមានក៏បានអ្នកក្រក៏បានអ្នកធន់ក៏ដាលក៏បានអ្នកសុំទានក៏បានអ្នករើសអេតចាយក៏បានអ្នកស្អីក៏បានដោយសារអីបើសិនជាចិត្តនឹងប្រព្រឹត្តឬក៏សន្សំនៅហេតុបែបណាផលបែបហ្នឹងណាចិត្តនឹងសន្សំពូជណាបានពូជនឹងដូចពាក្យថាដាំដូងបានផ្លែដូងដាំស្វាយមានផ្លែស្វាយចឹងទៅវាអត់មានខុសអីទេចិត្តនឹងពិតមែនតែវាកើតហើយរលត់ទៅវិញប៉ុន្តែវាសន្សំនៅផលសន្សំនៅវិបាកឈ្មោះថាចិត្តអត្តថាគិតឬក៏សន្សំនៅផលវិបាកប៉ុណ្ណាសន្សំទុកវារលត់ទៅមែនប៉ុន្តែកម្មនឹងបានធ្វើរួចហើយជាកម្មឲ្យឆ្អិនចាំឲ្យផលណាចាំឲ្យផលចិត្តចាស់ដូចជាដូងនៅក្នុងដីហ្នឹងហើយចិត្តថ្មីដូចជាផ្លែដូងឬក៏ផលនៃកុសលអកុសលដូចជាផ្លែដូងអញ្ចឹងញាតិញោមមើលទាំងអស់គ្នាឧទាហរណ៍ថាដាំដូងមកផ្លែទៅនៅក្នុងដីហើយវាចេញដើមដូងមកហើយវាមានផ្កាមកហើយវាមានផ្លែមកសួរថាផ្លែដូងហ្នឹងណាផ្លែដូងមួយធ្លាយពីរធ្លាយនៅលើចុងដូងហ្នឹងផ្លែចាស់វាខំប្រឹងងើបមកជាផ្លែម្ដងទៀតឬក៏យ៉ាងម៉េចអត់យោមែនទេគឺវាពូជថ្មីតែប៉ុន្តែវាបានមកពីណាដែរពូជហ្នឹងបានមកពីដូងចាស់ដូងទុំហ្នឹងឯងបានពីដូងទុំហ្នឹងអញ្ចឹងដូងចាស់ហ្នឹងវាទុកឲ្យលួយទៅមែនប៉ុន្តែវាបានជាបច្ច័យនៃដូងថ្មីផ្លែផ្កាថ្មីហើយចិត្តនឹងរលត់ទៅមែនកុសលអកុសលរលត់ទៅមែនប៉ុន្តែវាជាបច្ច័យនៃផលឧទាហរណ៍ថាធ្វើបាណាតិបាតដោយចិត្តវធកៈចេតនាឬក៏វធកៈចិត្តគិតនឹងសម្លាប់ជាដើមហ្នឹងហើយក៏សម្លាប់បានសម្រាប់ចឹងទៅចិត្តសម្លាប់នឹងវារលត់ទៅហើយធ្វើបាណាតិបាតរួចចិត្តនឹងរលត់ទៅហើយប៉ុន្តែរលត់នឹងដូចជាដូងដែលកប់នៅក្នុងដីអញ្ចឹងហើយវាដុះមកទៀតវាដុះចាំឲ្យផលមកទៀតហ្នឹងហើយចាំឲ្យផលមកចិត្តនឹងដូចគ្នាអញ្ចឹងពេលណាដែលធ្វើកុសលក្តីអកុសលក្តីឲ្យផល
men chất cha năng mà lạc ai phao mà đong tia thế men chất cha năng vì một cài lang mà đong tia thế bàn tay vì chỉ phao để treo cài lang đại thò mà chiết chân tay mà đong này đại thò mà chiết mà chân chất năng rồi lột từ men bàn tay thành xăm cam chẳng bàn tha nông ba chỉ bàn đi thành xăm nào hai ná phao năng cài lang thành xăm nào hai ná phao năng cài lang cứ chất năng ấy chất năng ọp rôm tới hàng khai sạch tế ọp rôm tới hàng khai sạch tế nó có ca rơi dùm xăm pui này ở đây dùm mẹ nè rồi lực nơi khả năng nia mà thô rồi bà thô nâng rơi đấy cứ thành xăm pui ở đây dùm mẹ triệt ná miên cầm lăng krop kron chua presma xăm tốt chua xăm bỏ ra sao vậy là bà vợ ông chết đá ai trả đăng nếu ở đây mẹประกอบដោយអង្គ8ហើយធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានបានដោយសារតែចិត្តសន្សំពីនឹងទៅហ្នឹងហើយបើចិត្តនឹងអត់ចេះសន្សំចិត្តនឹងរលត់អត់ចេះសន្សំទុកម្លេះយើងធ្វើបន់មួយជាតិបាត់ឈឹងធ្វើពីថ្ងៃមុនក៏បាត់ខែមុនក៏បាត់អីក៏បាត់ហើយក៏មិនបាច់ចាំទៅធ្វើបន់អីដែរព្រោះធ្វើឲ្យបាត់ទៅវិញអត់ដែលមិនដឹងជាសន្សំទៅណាកើតដែរមិនបាច់ចាំធ្វើទេហើយក៏មិនបាច់ចាំខ្លាចបាខ្លាចបន់អីដែរពីព្រោះធ្វើឲ្យវារលត់ទៅអត់បានផលអីអត់ដែលនោះតែមិនអញ្ចឹងនោះឯណាបើសិនជាអញ្ចឹងនោះមានព្រះពុទ្ធត្រាស់ដឹងឡើងក្នុងលោកទេញាតិញោមបើសិនជាចិត្តរលត់ទៅកម្មនឹងក៏រលត់ទៅដែរណាមិនមានព្រះពុទ្ធត្រាស់ដឹងឡើងក្នុងលោកទេព្រោះអីព្រោះធ្វើទានហើយធ្វើទានឲ្យបារមីហើយសីលបារមីហើយរលត់ទៅអត់មានជាឧបនិស្ស័យនៃការបានត្រាស់ដឹងនៅសម្បញ្ញតញ្ញាណអីមិនតិចផងប៉ុន្តែមិនមែនអញ្ចឹងនោះឯណាព្រះបរមពុរិស័ទធ្វើទានបារមីសីលបារមីនេកមបារមីពីជាតិមុនមកនឹងក្នុងកំណើតណាក៏ដោយបុណ្យទាំងអស់ហ្នឹងបូកបញ្ចូលគ្នាអភិសេកព្រះអង្គក្នុងជាតិចុងក្រោយត្រាស់ដឹងជាព្រះអរហន្តសម្មាសម្ពុទ្ធទេណាបូកបញ្ចូលគ្នាយ៉ាងណាមិញកុសលញាតិញោមត្រឹងប្រែងកណ្ណាគុណចាស់ត្រឹងប្រែងធ្វើសេចក្តីល្អញាតិញោមបំពេញបុណ្យទាំងឡាយទាំងពួងហ្នឹងធ្វើតិចក៏ដោយធ្វើច្រើនក៏ដោយអត់បាត់ទេចិត្តដែលកើតឡើងជាបុណ្យហើយហ្នឹងណាអត់បាត់ទេចិត្តនឹងរលត់ទៅមែនប៉ុន្តែសន្សំកុសលកម្មហ្នឹងក៏ពូនទុកគ្រប់គ្រាន់ពេលវេលាគឺអាចដើម្បីនឹងត្រាស់ដឹងនៅមគ្គផលព្រះនិព្វានបានក៏ដូចជាបានសម្រេចនៅសម្បត្តិទាំងពួងហ្នឹងអកុសលដូចគ្នាកាលដែលធ្វើទៅហើយមិនថាតិចមិនថាច្រើនក៏នឹងត្រូវឲ្យផលយ៉ាងពិតប្រាកដដូចគ្នាអញ្ចឹងដែរអញ្ចឹងបានថាការអប់រំចិត្តហ្នឹងលោកសម្ដែងថាចិត្តតាំងគុតតាំងសុខាវហង្សការអប់រំទូមានចិត្តហ្នឹងនាំមកនៅសេចក្តីសុខហើយសព្វឋានហ្នឹងជាចំណែកមួយដ៏ធំនៅក្នុងការអប់រំចិត្តអត់មានវិធីសាស្ត្រដែលថាវិសេសវិសាលជាងការអប់រំចិត្តតាមរយៈនៃសព្វឋានអត់មានវិធីសាស្ត្រល្អជាងនឹងនោះទេអាចមានតាមលំដាប់លំដោយតាមទានតាមសិលអីចឹងទៅប៉ុន្តែវិធីសាស្ត្រល្អជាងគេបំផុតគឺសព្វឋានហ្នឹងជាវិធីដ៏កំពូលទៅឬហៅថាជាចិត្តសាស្ត្រមួយដ៏កំពូលដើម្បីអប់រំចិត្តហ្នឹងព្រោះសព្វឋាននេះរមែងចងគ្រានៅចិត្តក៏ដូចជាជំរុះចោលនៅទិដ្ឋិទាំងឡាយទាំងពួងឲ្យទិដ្ឋិទាំងឡាយទាំងពួងហ្នឹងស្រាលស្ដើងទៅប៉ុន្តែតកតងជាមួយនឹងការរៀនហ្នឹងដែរមិនមែនថាសព្វឋាននឹងល្អអញ្ចឹងយើងខំប្រឹងធ្វើឲ្យសព្វឋាននឹងកើតឡើងអត់បានទេវាតតែរៀនសិនរៀនស្ដាប់ឲ្យយល់សិនដូចអ្នកចង់ចេះនិយាយភាសាបរទេសភាសាបារាំងអង់គ្លេសចិនថៃអីចឹងទៅតែចង់ចេះឃើញគេនិយាយរូហ្នឹងវាស្រួលណាស់តែដល់តែខ្លួនឯងអត់ដែររៀនទៅនិយាយកើតអត់ញាតិញោមអត់កើតទេព្រោះអត់រៀនហ្នឹងឯងអញ្ចឹងចង់ចេះចង់និយាយអញ្ចឹងវាតតែរៀនដែរបានចេះហើយស្ទាត់ទៀតបាននិយាយបានល្មមនិយាយមិនកើតនិយាយមិនបាននឹងវាតតែចេះស្ទាត់ចឹងទៅដូចគ្នាចឹងទៅ
nè để miên sẽ tệ miên mà đấy rồi sao để ban che đắng riêng tràn đáp tràn từ tệ nó còn miên tạm nâng tờ cả làng rơi tạm nâng tờ ai bờ riêng tay che tay sẽ tệ nó còn tích tôi đó đỏ ọt được tiền hay chỉ bị sẽ cứ riêng hai mình vô lần ai riêng hai mình vô làm pi tập hàn nó cứ sẽ tệ răng rất là ọt được tiền à mình vô đó mà mình vô lật chẳng mấy nó ai bật to mình tên khi mà ọt vô sao thưa mấy ở vô nó cả ọt vô nó chỉ dướng đi rồi chỉ chặt nhật dấu nó cả ọt vô chỉ chặt về men dướng trăng nắng tờ lọc thì chỉ cả vô vậy nha cả mình vô nó mình men dướng phòng chỉ chết đây mình vô thứ hai là chỉ mô hạ chết đây mình vô nâng nó bỏ vì mùi sờ tọp tờ mùi sờ tọp chẳng tới dương khơi bông lái có on chết thành mày có nhau mình vô nhau mình miên sờ tê để cho miên nhom tế không ca mình vô miên nhom tế được không ca đây mình miên sờ tê đứng có khơi chứ ba thằng ọt miên nhom tế ca khơi thằng ọt miên dương đứng ấy chỉ ca vô vậy nha đập to này nhận nhôm chẳng đang là còn miền dương nè mình vô hay còn miền dương nè vô đây cứ pan nhà cài láng rồi vô pan nhà mình cài láng có áp vô tử đèn pan nhà đèn áp pan nhà đó cứ vì miền dương sạch một em đồ vô là pan đăng tới group nâng vào đó nâng ai một bò thì sát sắc xa toនៅក្នុងចំណុចនឹងណាជាបន្តទៅទៀតនៅក្នុងមេរៀនអង្គសម្ដែងពីចតានុបស្សនាសព្វឋានទៀតពីរោណានៅក្នុងឧទេសវីរៈជាដើមហ្នឹងក៏ព្រះអង្គសម្ដែងចិត្តទេចតានុបស្ស័យវិហរតិអាតាបៃសម្បជាណោសតិមាវិន័យលោកេអភិជាតោមនោសង្ឃចឹងទៅណាពិចារណាឃើញរឿយនៅចិត្តក្នុងចិត្តគ្រប់អរិយាបថទាំង4មានជាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីជាគ្រឿងកំណត់កម្ចាត់បងនៅអភិជានិងតោមនោក្នុងលោកហ្នឹងណាមើលញាតិញោមទាំងអស់គ្នាស្ដាប់អំពីការកម្ចាត់បងនៅអភិជានិងតោមនោក្នុងលោកហ្នឹងយ៉ាងម៉េចក្នុងលោកហ្នឹងតែកម្ចាត់បងនៅអភិជាយ៉ាងម៉េចបើរាគៈកើតឡើងមកហើយរាគៈមិនមែនយើងណាលោភៈមិនមែនយើងទោសៈមិនមែនយើងក្នុងពេលហ្នឹងវាអត់មានត្រូវកើតតទៅទៀតទេហើយយើងអត់ចាំបាច់ធ្វើឲ្យលោភៈទោសៈហ្នឹងយើងអត់មានទលះទេប៉ុន្តែគាត់តែកំណត់ដឹងលោភៈទោសៈហ្នឹងវារលត់ទៅដោយស្វ័យប្រវត្តិចឹងទៅតែម្ដងញាតិញោមមានចាំបាច់ទៅខំលះទេដល់អញ្ចឹងទៅស្ដាប់ច្រឡំទៅទេទៅបរៀនធម៌លោកគ្រូសំដែងថាណែអត់ឲ្យលះលោភៈអីផងហ្នឹងហើយស្ដាប់ច្រឡំទៅថាអញ្ចឹងវិញក៏បានប៉ុន្តែបើយើងស្ដាប់ឲ្យយល់ថាមានយើងអ្នកទៅលះលោភៈដែរញាតិញោមហ្នឹងហើយបើសតិមិនកើតទេលោភៈនឹងមានទៅបានលះកើតទេសតិទេឬក៏បញ្ញាទេដែលទៅលះលោភៈនឹងនោះមិនមែនយើងនោះឯណាដូច្នេះនៅក្នុងខណៈនៃសតិកើតឡើងកំចាត់បងនៅអភិជាឬក៏តោមនោអភិជាគឺលោភៈតោមនោគឺទោសៈនៅក្នុងលោកហ្នឹងក្នុងលោកចិត្តហ្នឹងណាកំចាត់បងនៅអភិជានិងតោមនោក្នុងលោកហ្នឹងទៅមានចាំបាច់ខំប្រឹងលះនៅកិលេសទាំងពួងអីទេគាត់តែកំណត់ទៅការលះហ្នឹងវាកើតឡើងតាមរយៈនៃការកំណត់ហ្នឹងឯងហ្នឹងហើយការលះហ្នឹងណាគឺលះបានតាមរយៈនៃការកំណត់ហ្នឹងកំណត់ស្គាល់ថានេះមិនខ្លួនមិនទន្ទិញថានឹងមាត់ទេគឺឃើញដោយបញ្ញាអញ្ចឹងតែមិនមែនជារបស់ខ្លួនអញ្ចឹងទៅត្រឹមតែជាចិត្តអញ្ចឹងទៅចិត្តខឹងចិត្តស្រឡាញ់ចិត្តស្អប់ចិត្តវង្វេងទាំងអស់ហ្នឹងមិនមែនខ្លួនអញ្ចឹងទៅវាអត់មានកិលេសហ្នឹងកើតបន្តទៀតបើកិលេសហ្នឹងកើតបន្តទៀតរាគៈទោសៈមោហៈកើតបន្តទៀតក៏កំណត់អញ្ចឹងបន្តទៀតអញ្ចឹងទៅហ្នឹងហើយឆ្កឹះលះរឿយអញ្ចឹងទៅហើយអត់មានយើងអ្នកខំប្រឹងទៅលះទេអត់មានយើងខំប្រឹងលះទោសៈលះមោហៈហ្នឹងទេតែសតិកើតឡើងនៅកំណត់ទេដែលលះនោះមានយើងអ្នកទៅខំប្រឹងលះអត់មានសោះមានញាតិញោមណាទៅខំប្រឹងលះលោភៈទោសៈមោហៈបានអត់បានទេ
chẳng đó là về vì lẽ nó cứ lẽ tam để dạy đây ca cầm nọt đôi chi nhiệt nhôm tập ọc nè vì xa bài chẳng xa bài tràn tới với trai ta nâng ai giờ gọi mình không mà ai thế vận tải đó là hô bài tràn tới với ai đang bắt đầu gọi mình không mà ai bàn thế bởi dương không mà ai bàn này mình chăm bài hô bá dương không từ dương không bài chăm xa bài thế dương không mà ai thì mình này ai chẳng từ chẳng ná sạch tệ nó đôi khi chẳng từ tê đại sạch tê ca láng cứ lẽ của sao nó dương mình chăm bài tuyệt phơi dầm mấy tầm bay hỏi của sao nó khliệt tranh nó lại cứ con để sạch tệ nó ca láng cứ của sao nó rồi lột admin trâu tuyệt phơi dầm mấy tệ admin trâu tuyệt phơi dạng na đầm bay của sao rồi lột tệ tù sạ lục hẹ màu hạ nó cứ thả admin trâu tuyệt phơi dạng na ơi này ơi của sao nó rồi lột bàn tệ nè đôi chứ này nếu khả năng của sao thằng lai thằng cuống ọt miền dương nè lẹ thế bàn tay thua lẹ thổ nè thua lẹ thổ thế dương mình bán kết hay dương lẹ phong bàn tay của sao rồi lột tới tam để dạng đây sẽ tệ cả lại ở miền bán kết hay dương lẹ phong đôi để nhiệt nhôm tầng ọc nia can cầm bật can cục thơ can cho can xây nó đòn cục thơ đòn cầm bật nó biết là lôn từ chẳng tới dương ở miền bàn kết nồi ná bàn kết thảo vì là lôn vì mù lấy nồi ná vì là lôn tới tam diện này ca can nó can sàn dù tới có vì là lôn vì mù chẳng tới năng ai đây ní đôi khi chỉ mùi nâng sạch tê để cả là hay lẹ bong nếu của sao cứ ở miền dương lẹ thế cứ cậu sáu châu từ lẹ còn là khả nạn đây sạch tê cả láng sạch tê nó cứ chỉ tua mùa ha của sao hãy có lẹ của sao thôi vì pro không mùi khả nạn vì ai cả láng pi đuông cậu sao phong của sao bạn phong chỉ mùi khi bán đây là cao đây cậu sao cát của sao từ cái rồi luật hay vợ của sao cát cậu sao treo cái đợt lột hay bây giờ tay ca lăng chỉ tu của sao lắm cứ ca láng khăn ông phê nó của sao là miền đọc ca tròn tay cậu sao ca láng của sao rồi lột tay mà đòn tay miền được vừa mấy của sao lắm tròn tay vì rồi lột mùi khả nạn nó của sao rồi lột tới 8 khả nạn nấy mà ha của sáu cả là rứa có sạch tệ nó cả là thế nào nó ngay nhiệt nhôm cột bò đi xa tầng óc nhưng mất to nơi mê riêng nắng làm bầy ơi can thì vô nếu khả năng tận này nắng nhưng sắc xa bằng tích nếu khả năng mê riêng để sắc xa vì ngày mà sơn đợt đá hàng cao chu cao thế không được bò tì mùi nắng để bọn sầm đài sang khát tăng về chặt tăng sang khát tăng chặt tam tệ và chia nhiệt tệ vật khát tăng về chặt tăng vật khát tăng chặt tam tệ và chia nhiệt tệ tổ chặt ruồi như thế có đăng sẽ ba tha chặt ruồi như thế tổ chặt riêng mía có đăng sẽ ba tha chặt riêng mía chẳng pi một nâng nhiệt nhóm thọ ruồi như thế thọ riêng mía thế lọp rồi có ớt lọp chất ruồi rìa chất rìa mì chỉ dương rồi có chỉ chất thật thệ trôi tới tha dần mà cha là thệ trôi tới tha dương rìa mía dương rồi vơ rồi vi rồi nè đang ngày ruồi rìa rồi vơ rồi vi chân tới tha dương thật thệ trôi tới đó bọn miền tật thế miền ấy chặt ruồi như rìa cả là chỉ chặt tới tu này ti là bao chặt tới miền ấy tới từ to chỉ vui đừng chặt đâu vì chặt để ta năng ảnh đôi nhiệt nhôm sôi chặt ăn đâu phê đài lư đầm nâng nẹp xê nâu và tê nai nóc tê cái chữ
cái đã po là miền ha miền lại chư miền lại cơ nạ cho ra cho miền lại tật lệch miền phượng cha miền lệch của pha nông sầm mót nô phong ấy phong hay là dương ở đây bạc can than là nâng chỉ nhiệt rồi bao dương á nâng này đào về dương ở đây miền ca bạc can chẳng dương miền lùm bạ chất ấy thế anh miền ca lùm bạ chất dùng dây sài tua ấy ở thế thò mà đa chẳng theo anh miền chất ri mi được vừa được vi ru như ri ấy thế ở thế thò mà đa nâng này chất nó có sưu ta mình sâu chỉ cắt tóc ấy thế họ ưu tiên họ thà nó mà cái bao mà được việc thông nâng sao từ miền câu dương mà nè được không nâng đá phây nhật giống phây miền câu dương mà nè được không nâng phây mình tên nâng chiều rô rư cái dạng mấy thế nó phây nè bòn ở hay bòn sàn buông xuông xôm ai sọc xôm ai sập bài nâng còn mình đáp bờ sân dạng miền câu dương anh miền nhiệt bò dương còn là mồm từ rương nâng mơ bị thả miền cầu dương được nông nâng rư có đại xa thì miền thì đây và càng được nông nâng bàn việc thấy đại xa thì miền thì cái đấy và càng được nông nâng ai cao na và miền thì đây và càng được nông nâng với miền cà phê khai ấy chân thật hay đòi từ phải đây một cuốn thì đây và càng nâng chân tới từ ly miền tên chật bỏ lộn ly ấy thì ta phải tha nâng bạ để bát dù tới châu lo chùm nói nâng nó dần dụ châu lo chùm nói trong ngày thả nơi dịch đây bạc can chẳng thoát tới đây mà đón cam để dạng này ta bạc thà nâng cứ chùm rôn châu đo đây dịch mẹ sao ta bắt mẹ cả láng chắc băng nơi sẽ cai vậy thể về chế cái cha xây là bọt chẳng tới hay anh mình thật lọc thôi cai mới chỉ phải thôi chân ấy bên chết thế sao ta cả láng hái có miền mẹ cả làng chia bận to tàm ân tri chặt laอย่างนานึงcả làng chia bận to loสักกะตีดอนาkia loเปรียบหันให้ประเด็นเปลี่ยนเตยแต่มาดองเตยกาลนาบอกในสิ่งใดประกันในขนมโลกนี่เท่าไหร่เมียนจำไม่เตยในขนมโลกนี่บรรทอเตียดไอ้อดเตยหายก่อนนี่อาวิเชียเตยบรรทอได้โปรเจกต์แต่ไอ้การลางบรรทบ้านจัดนึกđược không còn pi vì sao thì mẹ luôn sầm đài chặt hai đầy chặt đầy cả là nó cứ miền tạo vị trí nó ngồi toàn là ha nó vì của ba tiền nó bảy cam nó bốn ha nó prang vị trí toàn là hai của ba tiền cam mà hà vị trí đôi chia mặt đai cam đôi chiều phục ha đôi chiều mai mệt đo hay chấm ở ca lang mình to chân tới chấn chặt nâng chơi là ca lang mình to dù là chặt nâng mấy cột ca mình chơi ca hai ca tiết đổi lập trời chăng mấy cổ chu khai vì lo tiết là này nhưng ngò lập trời ấy nhớ họ mà đa nhưng đăng lập trời là về vì chu hai mấy cổ lo tiết thật đại sao từ miền cô miền rưỡi nó ba vì chu hai vì lo tiết bản lập sơ đằng ai bờ sân chia đam chơi mà đam nâng việc đại như đại cố về lo tiêu cả đấy cả để giang nam mới nhất sân đan rồi bao bè là han đôi khi nhìn chăng tiền nè cả na bà lục bị chia hai miền ấy nòm ai miền chật nâng cả làng mình to tiệt chứ su tha đôi chia presma sam put mẹ của ông trả đằng nơi mẹ phao tiền là tiền hãy cho hai đấy ban chỉ của ông nơi miền chặt thầm đà chẳng cả là của ông cùng một chuồn nấu nữa pro chặt đại miền nâng còn cả chỉ phao này cam chạy này vị chia cha đại thọp miền không ở đất cao còn đăng thế rồi có chỉ phao này cam miền cổ sao là cam cổ sao là cam còn đăng thế ông miền cổ sao bị bạ cổ sao bị bạ cái chật nâng chỉ phao rồi bao hạt đất tự cam và nâng được tê phần tay cái láทั้ง ban rồi lót vào hai xạ upa thì xây xạ nợ pin nợ thiệt và ông tương ban sầm rạch nếu xạ upa thì xây xạ nợ pin nếu cao mà lục vô thì bật nông chật hành đây gần
កណ្ដាលផែនដីហ្នឹងហើយព្រះអង្គទ្រង់ចូលកាន់អនុបាទិបរិនិព្វានឬហៅថាអនុបាទិសេសៈនិព្វានធាតុណាក្រោមដើមសាលព្រឹកនៅឯនគរកុសេនារាក្នុងថ្ងៃ15កើតខែពិសាខនោះរំលត់ទៅទាំងអស់កិលេសដែលបានរលត់ហើយកាលពីព្រះអង្គគង់ប្រជញ្ញនៅត្រាស់ដឹងដំបូងកិលេសបានរលត់ដល់ទៅ45ព្រះវស្សាក្រោយទៀតណាចុងក្រោយព្រះអង្គទ្រង់បរិនិព្វានគឺបរិនិព្វានចិត្តនឹងរលត់អត់មានត្រូវកើតបន្តទៀតព្រោះអត់មានអវិជ្ជាតណ្ហាឧបាទានកម្មហាដែលជាផាសាហាហ្នឹងញ៉ាំងឲ្យចិត្តហ្នឹងកើតឡើងបន្តទៀតឡើងហើយដែលជាការរលាស់ខ្លួនចេញចាក់ទុកណាអញ្ចឹងទេតាសូម្បីតែបញ្ញាហ្នឹងក៏មិនគួរប្រកាន់ថាបញ្ញាហ្នឹងជាខ្លួនសូម្បីតែបញ្ញាណាកុំថាឡើយដល់អកុសលសូម្បីតែកុសលហ្នឹងក៏មិនគួរប្រកាន់ថាជាខ្លួនដែរនៅក្នុងសតិដឹងហើយតែនៅក្នុងមេរៀនសរិយាងវាចិត្តតាំងសរិយាងចិត្តតន្តិបជានិតិសូម្បីចិត្តប្រកបដោយរាគៈក៏ដឹងប្រសច្ចរាគៈក៏ដឹងច្បាស់ថាចិត្តប្រសច្ចរាគៈដូច្នេះសូម្បីចិត្តរាគៈគឺអកុសលប្រសច្ចរាគៈគឺកុសលក៏ត្រឹមតែជាចិត្តនឹងឃើញទេព្រះអង្គមានឲ្យកំណត់តែអកុសលនៅឯណាសូម្បីតែកុសលចិត្តហ្នឹងក៏ត្រឹមតែជាចិត្តដែរមានព្រះអង្គឲ្យលះបង់តែអកុសលនៅឯណាសូម្បីតែកុសលក៏ត្រូវតែកំណត់ដែរកំណត់នៅកុសលចិត្តទាំងឡាយទាំងពួងនោះគឺជាចិត្តតែប៉ុណ្ណោះនឹងដែលជាបដិបទាប្រព្រឹត្តទៅដើម្បីរួចខ្លួនចេញអំពីលោកនេះពិសេសអញ្ចឹងបដិបទានឹងឲ្យបង្កប់អត្ថន័យជ្រៅទលំទលាយយល់ដឹងបានគឺជារឿងល្អបំផុតដែលរកផ្លូវចេញចាក់ទុកបានទាំងប៉ុន្តែនៅក្នុងការសិក្សាពធនៅក្នុងថ្ងៃនេះប៉ុណ្ណឹងទេយើងនឹងចូលរៀនបន្តទៀតក្នុងថ្ងៃច័ន្ទក្រោយហ្នឹងហើយបុណ្យកុសលដែលកើតឡើងពីការសិក្សាពធក្នុងថ្ងៃនេះសូមជាបច្ច័យនៃការរួចផុតចាកទុក្ខទាំងពួងទាំងអស់គ្នាទាំងសូមអនុមោទនា